ពិតជាជន់លែនតូចមួយក្បាលគេពិតជាគួរឲ្យស្រឡាញ់ខ្លាំងណាស់ឆ្លាតអែមល្ហែមនិងចេះអត់ឱនគេតែងតែមានអារម្មណ៍មិនល្អដោយសុខមិនអាក្រក់និងមានការភ័យខ្លាចនៅហូបក្អែដែលតែងតែព្យាយាមចាប់គេជាចំណីអាហារបញ្ហាដ៏តូចមួយទៀតរបស់ពេជ្រគឺថាគេមិនសូវមានទំនុកចិត្តលើខ្លួនឯងប៉ុន្មានទេជាអ្នកដែលសុខមិនច្រើននិងជាអ្នកដែលខុសគេផងពេជ្រគឺជាជំរុកសំណើចរបស់មិត្តរួមថ្នាក់របស់គេប៉ុន្តែពេជ្រមានជំនាញមួយដែលអ្នកដទៃមិនមានពេជ្រជាអ្នកចូលចិត្តរកអ្វីដែលថ្មីថ្មីឆ្លៀសវៃនិងជាអ្នកមានគំនិតច្នៃប្រឌិតហើយប្រសិនបើជន់លែងដ៏តូចមួយដែលមានប្រាជ្ញាភ្លឺថ្លាដូចពេជ្រគេអាចសម្រេចចិត្តក្នុងការធ្វើឲ្យប្រសើរឡើងចំពោះជីវិតរបស់គេនៅអ្វីដែលអាចធ្វើបានបើទោះជាការហោះហើរក៏ដោយការលេងហោះហើរកូនអញគួរទៅសាលារៀនឥឡូវនេះទៅអីកូនមានភាសាជាងអេហេតុអីបានជាកូនធ្វើមុខអញ្ចឹងកូនគួរតែសប្បាយចិត្តនៅពេលដែលកូនបានទៅសាលារៀននឹងជួបជុំជាមួយមិត្តរបស់កូនណាអូខេក្មេងៗគោលបំណងគឺថាចាប់ផ្ដើមរត់ហើយលោតឲ្យបានឆ្ងាយតាមដែលអាចធ្វើបានបូរិនឯងចាប់ដើមមុនគេបាទអេកវ៉ាវបន្តមកដល់ណាគេពេជ្រយ៉េម៉ែសុំទៅកូនផងណាម៉ែគួរតែប្រាប់កូនយូរមកហើយThank you.